ពួកបតុយើងខ្ញុំនេះពួករស់នៅក្នុងប្រទេសកាណាដានេះតែមួយខែទៀតទេធ្វើឲ្យល្អធ្វើឲ្យកាន់បានតែល្អធ្វើឲ្យប្រសើរឲ្យកាន់តែប្រសើរធ្វើឲ្យបានត្រឹមត្រូវឲ្យកាន់តែត្រឹមត្រូវcourtesy integrity perseverance self control indomitable spirit a good spirit a perfect spirit a great spirit live love healtha good health, a perfect health, a great health, a healthy lifestyle. ពួកប៉ាជីមីនៅមានជំងឺនៅស្រុកទៅកម្ពុជាវិញទៅព្យាបាលជំងឺនឹកស្រុកពួកប៉ាជីមីនៅក្នុងប្រទេសកាណាដានៅអោបទុកប៉ាជីមីនៅក្នុងប្រទេសកាណាដានៅកាន់ទុក3ឆ្នាំ8ខែ20ថ្ងៃពួកប្រទេសខ្មែរយើងធ្លាប់មានរឿងសោកនាដកម្មធ្លាប់មានរឿងឃាតកម្មពួកអ្នកនៅក្នុងស្រុកហើយនៅក្រៅស្រុកដែលមានឈាមជ័រជាខ្មែរប្រជាពលរដ្ឋខ្មែរមហាជនខ្មែរអ្នកដែលមានឈាមជ័រជាខ្មែរនៅកាន់ទុករ៉ាំរ៉ៃនៅអោបទុករ៉ាំរ៉ៃ46ឆ្នាំនេះរាប់តាំងពីឆ្នាំ1975 17មេសាគឺ46ឆ្នាំនេះហើយនៅអោបទុកនៅកាន់ទុកនៅអោបទុក46ឆ្នាំនេះហើយនៅកាន់ទុក46ឆ្នាំនេះហើយនៅក្នុងប្រទេសកាណាដានៅប្រទេសទី3ប្រទេសទី1ព្រះរាជាណាចក្រកម្ពុជាប្រទេសទី2ព្រះរាជាណាចក្រថៃឡែនប្រទេសទី3ព្រះរាជាណាចក្រកាណាដាប្រទេសទី4វៀតណាមសាយហ្គុនហូជីមិញប្រទេសទី4ប្រទេសវៀតណាមសាយហ្គុនហូជីមិញ